បាទសូមអនុញ្ញាតនឹងគោរពជម្រាបសួរបងប្អូនទាំងអស់ដែលនិយមនឹងតាមដានព័ត៌មានបាទតាមបណ្ដាញសង្គមបាយជូរទាំងអស់គ្នាបាទគណៈពេលនេះខ្ញុំមានព័ត៌មានបាទថ្មីថ្មីមកជម្រាបជូនដែលមានចំណងជើងថាជារឿងល្អណាស់បងប្អូនកសិករនៅក្នុងខេត្តកំពង់ឆ្នាំងធ្វើការដាំដុះស្រូវភាសាបានច្រើនលើសផែនការឆ្នាំនេះប្រជាកសិករនៅខេត្តកំពង់ឆ្នាំងបានសម្ដែងធ្វើការដាំដុះស្រូវភាសាបានលើសផែនការ នៃបើការបញ្ជាក់ឲ្យដឹងពីលោកងឿនហ៊ុនប្រធានមន្ត្រីកសិកម្មរខាប្រម៉ាញ់នៅនេសាទខេត្តកំពង់ឆ្នាំងនៅព្រឹកថ្ងៃទី5ខែកក្កដាឆ្នាំ2021នេះលោកងឿនហ៊ុនបានដែលដឹងថាឆ្នាំនេះប្រជាកសិករទូទាំងខេត្តសម្ដែងធ្វើការដាំដុះស្រូវភាសាបានចំនួន127000.81ហិកតាស្មើនឹង11000 4000អភិតោ000 416 %នៃផែនការ122000เฮតាក្នុងនោះស្រូវស្រាលបានចំនួន18391เฮតាស្រូវកណ្ដាលបានចំនួន61257เฮតាស្រូវធ្ងន់បានចំនួន4700 44ហិកតាហើយនៅឆ្នាំនេះដែលកសិករធ្វើការដាំដុះបានលឿនជាងឆ្នាំមុនលោកងឿនហ៊ុនប្រធានមន្ត្រីកសកម្មរខាប្រមាញ់ក្នុងនេសាទខេត្តកំពង់ឆ្នាំងបានឲ្យដឹងទៀតថាផ្ទៃដីដែលកសិករដាំដុះបានគឺស្រូវពង្រោះច្រើនជាងផ្ទៃដីស្រូវសំទងពីព្រោះធ្វើការស្រូវពង្រោះងាយស្រួលមិនប្រើកម្លាំង អ uh, បាទព័ត៌មានបាទមានតែប៉ុនេះសូមប្រិយមិត្តពុកម៉ែបងប្អូនទាំងអស់កុំភ្លេចជួយ like subscribe និង share ដើម្បីទទួលបាននូវព័ត៌មានបាទថ្មីៗជារៀងរាល់ថ្ងៃសូមអរគុណនិងសូមជម្រាបលា